បាទជម្រាបសួរបាទថ្ងៃនេះជួបគ្នាទៀតហើយជាមួយនឹង Channel មនរម្យបាទពាក់ព័ន្ធនឹងព័ត៌មានតារាបាទហើយថ្ងៃនេះខ្ញុំបាទក៏សូមលើកយកកញ្ញាអ៊ីវ៉ាបាទដើម្បីមកធ្វើការបកស្រាយជូនបងប្អូនស្ដាប់កំសាន្តនោះគឺធ្វើបែបនេះសោះបានជាកញ្ញាអ៊ីវ៉ារៀងស្លីមស្អាតដូចនេះបាទចង់ដឹងថាតើគាត់ធ្វើយ៉ាងណាដើម្បីគាត់រក្សារាងគាត់នៅរាងស្លីមរាងស្វែលបានរហូតដល់ឥឡូវអញ្ចឹងបាទហើយចង់ដឹងថាព័ត៌មាននោះយ៉ាងណានោះចោះយើងតាមដានទាំងអស់គ្នាតារាចម្រៀងប្រចាំផលិតកម្ម Sunday កញ្ញាអ៊ីវ៉ាបានធ្វើឲ្យអ្នកគាំទ្ររបស់នាងរំភើបចិត្តយ៉ាងខ្លាំងពេលដែលផលិតកម្ម Sunday បានបញ្ចេញបទថ្មីរបស់នាងដែលមានចំណងជើងថាបែកលែងលែងបានហើយបាទទន្ទឹមនឹងនេះអ្នកគាំទ្រមួយចំនួនបានលួចច្រណែននឹងសម្រស់របស់នាងហើយជាពិសេសនោះគឺរាងដ៏តូចគួរឲ្យស្រឡាញ់ដែលធ្វើឲ្យពួកគេចង់ដឹងពីវិធីសាស្ត្រក្នុងការថែរាងដ៏ស្លីមបែបនេះបាទចង់ដឹងថាគាត់ធ្វើម៉េចដើម្បីបានរាងគាត់ដូចនេះបាទសូមតាមដានអ្នកនរគ្នាបាទជាស្ដែងការពីប្រមាណម៉ោងមុននេះនៅថ្ងៃនេះដដែលកញ្ញាអ៊ីវ៉ាបានបង្ហោះវីដេអូមួយនៅក្នុង page Facebook របស់ខ្លួនដោយបានបង្ហោះពីការហាត់ប្រាណបង្វិលកង់យ៉ាងស្ទាត់ជំនាញរបស់នាងទាំងព្រឹកព្រលឹមតែម្ដងដោយនាងបានសរសេរសារខ្លីថាអរុនសួស្ដីចាស់រីករាយថ្ងៃអាទិត្យតោះហាត់ប្រាណបង្វិលកង់ជាមួយអូនទាំងអស់គ្នាបាទបន្ទាប់ពីអ្នកគាំទ្របានឃើញវីដេអូឃ្លីបមួយនេះហើយពួកគេបានលន់មាត់សរសើរនាងគ្រប់គ្រប់គ្នាហើយថែមទាំងបាននិយាយថាដោយសារតែនាងចេះបង្វិលកង់យ៉ាងស្ទាត់បែបនេះតើទៅរាងរបស់នាងស្រស់ស្អាតបញ្ជាក់កញ្ញាអ៊ីវ៉ាកញ្ញាឆាប់នេះនឹងបញ្ចេញបទថ្មីរបស់នាងមួយបទទៀតដែលមានចំណងជើងថាលឹះពីមិត្តតែមិនមែនសង្សារបាទចូលចិត្តអាណិតស្រឡាញ់កញ្ញា like share ផងបាទនេះគឺរូបគាត់ឈរបង្វិលកង់ហ្នឹងបាទនេះគឺបាត់ថ្មីគាត់នឹងក្រងនឹងចាញ់ហ្នឹងបាទគឺលើសពីមិត្តតែមិនមែនសង្សារបាទនោះគឺប្រហែលជាមិត្តស្និទ្ធស្នាលឬក៏មិនដឹងទេបាទលើសពីមិត្តបានមិត្តដែលយល់ចិត្តយល់ថ្លើមប៉ុន្តែមិនមែនសង្សារទេបាទនេះបាត់ដែលគាត់ចេញទៅចេញហ្នឹងបាទគឺបែកលេងលេងបានហើយបាទហើយចង់ដឹងថាពីរស់យ៉ាងណានោះសូមចូលទៅ YouTube search ឈ្មោះហ្នឹងទៅបាទនឹងឃើញហើយហើយវាមានដាក់បើយើងចង់ដាក់ call ជូនឬក៏ ring to នៅអីហ្នឹងគឺមានបាទនេះបើសិនមានប្រព័ន្ធសេខានហ្នឹងលេខកូដក៏មានមាត់ហ្វូនក៏មាន smart ក៏មានបាទនេះអាចយកដាក់ធ្វើជា ring tone ឬក៏ call tone នៃបានបាទបាទនេះគឺរូបគាត់បាទសស្អាតមែនតើមួយរៀងគាត់បាទអូស្អាតណាស់បាទគាត់ធ្វើចេះដូចគុំក្មេងស្អាតណាស់បាទបាទហើយគាត់ចេះកម្ិចកម្មាផ្សំទៀតបាទមើលរាងគាត់ស្លីមស្អាតតែម្ដងបាទនេះដោយសារតែការហាត់បង្វិលកង់ក្បាលពោះខ្ញុំឃើញមិញហ្នឹងបាទតែគាត់
បានចេញនៅក្នុងវីដេអូឃ្លីបនៅក្នុងផេករបស់គាត់ហ្នឹងបាទបាទនេះគាត់អាមើលទៅស្អាតណាស់រៀងមករូបមួយនេះស្អាតមែនតើហើយលោកអាវបាទនេះរូបគាត់ហើយបាទយើងមើលរូបគាត់លេងលេងសិនទៅបាទគាត់ជិតចាប់ហើយមើលយ៉ាងណានៅតែស្អាតបាទហើយព័ត៌មាននេះបាទខ្ញុំបាទសូមបញ្ចប់ត្រឹមនេះបាទសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ហើយបើសិនបាទចូលចិត្តអាណិតស្រឡាញ់កញ្ញាក៏ដូចជាខ្ញុំអីជួយ Subscribe Like Comment និង Share នៅ Channel របស់ខ្ញុំនេះផងបាទហើយសូមអរគុណសូមជម្រាបលា